ខ្ញុំធ្វើឆែចាំជ្រូកចាំមន់អីចឹងទៅកាលយើងយកក្រុមក្រុមវាតិចតិចឯណាគ្រូយកបាន50 60ម៉ឺនអីចឹងទៅយើងយកមកទិញរបស់របរចឹងទិញជ្រូកទិញមន់អីចឹងចាំមកវាធំចឹងយើងលក់កាលមុនផ្ទះខ្ញុំនៅបងផ្ទះឈើហើយដល់ពេលយូរយូរផ្ទះវាពុកអស់វាយូរឆ្នាំហ្មងផ្លូវហ្នឹងវាពិបាកនៅពេកបាក់ចូលចាប់ផ្ដើមយកតឯងយកច្រើនច្រើនហ្នឹងយកទិញដីត្រូវការធ្វើលបងធ្វើផ្ទះឥឡូវវាអត់អីទេវាសំរុំផ្ទះវាដូចថាចុះចម្រុងគេឯងចឹងណាដីខ្ញុំមានមហាត់ដែរហ្នឹងពេលក្រោយៗខ្ញុំចេះមានគេលក់ចឹងខ្ញុំទិញតិចតិចចឹងវាអើវារីកចម្រើនណាយើងយកមកទិញរបស់របរចឹងមានយើងយកទៅលេងលបែងលេងអីណាគ្រូចុងធូយើងបងបងចឹងបងមួយខែចុះដើមមួយខែបងមួយខែចុះដើមមួយខែចឹងដល់ពេលយើងដាច់ដាច់ខែដាច់លុយបងអស់ដែរណាចង់ការតាមភូមិវាថ្លៃបងទៅចុងទេដើមនៅដែលដំបងយើងឆែយើងធ្វើបាន30ក្រុងចឹង40ក្រុងចឹងណាដល់ឥឡូវបាន60ក្រុងជាងដែរជួយឲ្យយើងចម្រុងចម្រើនសល់របស់សល់អីបានធ្វើផ្ទះធ្វើអីចឹងណារីកចម្រើនរបស់យើងណាយើងទៅមុខទៀតទៅយើងសំពីតិចទៅច្រើន។